តោះបងប្អូនមកដេតជាមួយពួកខ្ញុំទាំងអស់គ្នាសាមញ្ញប៉ុន្តែមានក្តីសុខមើលតែទឹកមុខទៅដឹងហើយបងប្អូនឥឡូវនេះយើងញ៉ាំរួចហើយយើងក៏ដើរទៅមើលទេសភាពនឹងថ្ងៃរៀបលិចរួចក៏ដើរតម្រង់ទៅរកទូកថ្នោតប៉ុន្តែមិនឃើញមានម្ចាស់ទេម្ចាស់ទូកអើយខ្ចីសិនហើយប៉ុន្តែចង់ប្រាប់ថាបងប្អូនខ្ញុំមិនចេះជិះទូកទេតោះទៅស្ដាប់សំឡេងស៊ីនទាំងអស់គ្នាក្រោយពីស្ដាប់សំឡេងស៊ីនហើយបងប្អូនឥឡូវគេជឿជាក់គេហើយព្រោះដឹងថាទឹករាក់ហើយវីដេអូនេះគ្មានអ្វីច្រើននោះទេបងប្អូនបើការបញ្ចូលសំឡេងរបស់ខ្ញុំមានអ្វីខុសឆ្គងសូមអធិស្ឋានផងបងប្អូនហើយបើចូលចិត្តវីដេអូរបស់ខ្ញុំកុំភ្លេចចុច like share និង follow ឲ្យ page របស់ខ្ញុំផងបងប្អូនអរគុណច្រើន